បញ្ចប់ទៅនឹងបច្ចុប្បន្នភាពនៃវីរុសកូវីដ19នៅក្នុងប្រទេសកម្ពុជាយើងងាកទៅចាប់អារម្មណ៍ទៅនឹងកិច្ចការងាររបស់រាជរដ្ឋាភិបាលកម្ពុជាដែលការគិតគូរជួយទៅដល់ប្រជាពលរដ្ឋដែលមានបញ្ហាប្រឈមនានាជាពិសេសគឺជនដែលមានភាពក្រីក្រនោះអញ្ចឹងបើតាមការឲ្យដឹងដែរប្រិមត្តទីមត្រីក្រុមប្រឹក្សាឃុំសង្កាត់បានអះអាងឲ្យដឹងដែរថាដំណើរការនៃការកំណត់អត្តសញ្ញាណកម្មគ្រួសារក្រីក្ររបស់ក្រសួងផែនការតាមរយៈការប្រោសប្រាសដោយមានការសាក់សួរសំណួរទៅលើគ្រួសារក្រីក្រតាមរយៈប្រព័ន្ធ tablet អំឡុងពេលប្រយុទ្ធទៅនឹង COVID-19 នេះគឺមានភាពសក្តិខ្លាំងបំផុតនិងមិនអាចខ្លាយបន្លំបាននោះទេលោកមន្តសកុនដែលជាចៅសង្កាត់រងទី2នៃនឹងសង្កាត់តាក្ដល់ក្រុងតាខ្មៅខេត្តកណ្ដាលបានឲ្យដឹងនៅថ្ងៃទី18ខែកក្កដានេះថាបើតាមនីតិវិធីដែលក្រសួងផែនការដាក់ឲ្យអាជ្ញាធរឃុំសង្កាត់ចុះកំណត់អត្តសញ្ញាណកម្មគ្រួសារក្រីក្រដំបូងឡើយគឺអាជ្ញាធរឃុំសង្កាត់នីមួយៗជាអ្នកសម្រង់ឈ្មោះយកមកវិតម្លៃប៉ុន្តែគ្រួសារក្រីក្រដែលកំណត់ដោយអាជ្ញាធរនោះគឺមានមួយចំនួនអាចមិនជាប់ស្ថិតក្នុងចំណោមគ្រួសារក្រីក្រដោយសារតែការឆ្លៅសំណួរជាង100សំណួររបស់គ្រួសារក្រីក្រចូលក្នុងប្រព័ន្ធ tablet នោះត្រូវបានប្រព័ន្ធ tablet នោះគឺមិនអាចកំណត់យកបានបាទលោកមន្តសកុនក៏នៅបានបន្ថែមទៀតដែរដោយលោកមន្តសកុនបាទគឺបញ្ជាក់ដែរថានៅក្នុងពេលដែលចុះសម្រងគ្រួសារក្រីក្រម្ដងបាទគឺមានអាជ្ញាធរឃុំសង្កាត់ប្រមាណពី3ទៅ5នាក់បាទក៏បានចុះទៅសាក់សួរសំណួរជាច្រើនហើយគឺមិនអាចកំណត់យកសាច់ញាតិបងប្អូននិងមានអ្នកណាបានឡើយពោលគឺយើងកំណត់យកតែគ្រួសារដែលមានជីវភាពក្រីក្រពិតប្រាកដនិយាយរួមទៅជាក្រុមយើងមានខ្ញុំចៅសង្កាត់រងទី2និងប្រធានភូមិជាការពារទៅជាមួយគ្នាប្រហែលជា5នាក់ទៅ7នាក់ដែលយើងចុះទៅវាតម្លៃរបស់គាត់ណានឹងហើយហើយបន្ទុកដែលជាប់គឺមិនមែនយើងជាអ្នកកំណត់ទេទៅតាមកុំព្យូទ័រដែលយើងកំណត់សួរសំណួររបស់គាត់ពេលណាដែលសួរសំណួរទៅគាត់ឆ្លើយចំសំណួរទៅបន្ទុកលោតឲ្យអាចជាប់បានមិនមែនយើងជាអ្នកកំណត់ទេបាទអញ្ចឹងកន្លងមកដែលយើងផ្ដល់អត់ឃើញមានដែលលេចលឺតំណោះអីទេការចុះឈ្មោះដើម្បីបានទទួលបានបានសមត្ថភាពនេះគឺយើងត្រូវឲ្យគាត់ចុះឈ្មោះបាទទី1ណាគាត់ចុះឈ្មោះមកហើយបានយើងពិនិត្យឈ្មោះនឹងហើយក្រុមប្រឹក្សាគាត់ពិនិត្យហើយហើយបានយើងមានមន្ត្រីចុះទៅសម្ភាសបាទចុះទៅសម្ភាសគឺសម្ភាសហ្នឹងគឺកម្រងសំណួរជាប់100ជាប់100សំណួរណាបាទកាលណាយើងសម្ភាសហើយគឺបន្ទុកសួរគាត់ទៅគាត់មានអីគាត់មានអីគាត់មានអីអញ្ចឹងទៅណាហើយស្អីតែគាត់គ្មានយើងចុចទៅតាមហ្នឹងទៅបាទអញ្ចឹងបន្ទុកគេផ្ដល់ឲ្យនៅតាមសំណួរដែលគាត់ជាអ្នកឆ្លើយទាំងនេះគឺជាការលើកឡើងពីសំណាក់ចៅសង្កាត់រងទី2នៃសង្កាត់តាក្ដល់ក្រុងតាខ្មៅខេត្តកណ្ដាលនិងលោកចៅសង្កាត់ព្រែកប្រានៅក្នុងខណ្ឌច្បារអំពើរាជធានីភ្នំពេញដោយឡែកលោកសុកសុខនដែលជាមន្ត្រីអង្គការការីតាសប្រចាំនៅក្នុងសង្កាត់តាក្ដល់ក៏បានថ្លែងផងដែរថាកន្លងមកអង្គការបានធ្វើការងារជាមួយនឹងគ្រួសារក្រីក្រនៅអរិយពេលជាច្រើនឆ្នាំមកហើយជាមួយនឹងអាជ្ញាធរមូលដ្ឋាននានាហើយលោកក៏បានអះអាងផងដែរថានៅគ្រាចុងក្រោយនេះមានការយកចិត្តទុកដាក់ពីសំណាក់រាជរដ្ឋាភិបាលហើយបានប្រាស់ប្រាស់នៅប្រព័ន្ធបច្ចេកវិទ្យាដោយយក tablet មកវិតម្លៃកំណត់អត្តសញ្ញាណកម្មគ្រួសារក្រីក្រនោះគឺមានភាពរហ័សនិងភាពសក្កិតបំផុតលក្ខណៈយើងជ្រើសរើសដោយសារយើងពេលកន្លងមកយើងធ្វើនៅក្នុងសហគមន៍យើងមានសហគមន៍យើងអ្នកឲ្យវិតម្លៃថានៅគ្រួសារណាគាត់ប្រចាំអល់បរិຫານយើងនេះទៀតហើយនៅតាមមូលដ្ឋាននេះយើងជឿជាក់ថាដោយសាររបស់រាជរដ្ឋាភិបាលសម្ដេចក៏បានប្រកាសហើយបើអាជ្ញាធរឬក៏ស្ថាប័នណាដែលគិតគូរពីលើញសាច់ញាតគ្រួសារអាហ្នឹងគឺរឿងធ្ងន់ធ្ងរណាស់ណាអាហ្នឹងបើយកបានបាទប្រតិភូរាជអភិបាលកម្ពុជាទទួលបន្ទុកជាអគ្គនាយកនៃគណៈនាយកផែនការនៃក្រសួងផែនការគឺលោកថេងបញ្ញធនក៏បានរកឃើញគ្រួសារមានជីវភាពទូទាជាង4000គ្រួសារដែលបន្លំធ្វើជាក្រីក្រដើម្បីទទួលបានប្រាក់ឧបត្ថម្ភគណៈដែលគិតមកទល់នឹងថ្ងៃទី15ខែកក្កដាឆ្នាំ2020មកនេះមានគ្រួសារក្រីក្រចំនួនគឺជាង521,251គ្រួសារស្មើនឹង 92 កដសញ្ញា 66% ដែលបានផ្ទៀងផ្ទាត់នឹងបើករួចរាល់ហើយដែលជាប្រាក់ឧបត្ថម្ភបាទពីរាជរដ្ឋាភិបាលកម្ពុជាអញ្ចឹងយើងឃើញថាមានការចំណាយថវិការបស់រាជរដ្ឋាភិបាលកម្ពុជាសរុបអស់ចំនួន 7,93,000 លានរៀលហើយដែរ